នចាស់ក្បាលហើយនៅថតលីលើល្ងីល្ងើញាក់ញក់ធ្វើដូចខ្លួនឯងហ្នឹងណាស្អីស្អាតសំមុខហើយដែលគេជេរហ្នឹងហ៎អូអញ្ចឹងហ៎បងប្អូនណាមេត្តាដល់គាត់ផងណា ថ្ងៃនេះគឺជាថ្ងៃពេញបារមីថ្ងៃដែលនាងខ្ញុំថតហ្នឹងឯងបងប្អូនអញ្ចឹងហើយនាងខ្ញុំអត់តតបទេប៉ុន្តែនាងខ្ញុំបង្ហាញសូមជូនដល់លោកឪពុកអ្នកម្ដាយរបស់គាត់នៅពេលដែលឃើញកូន comment អញ្ចឹងមេត្តាបង្រៀនកូនផងណាត្រូវតែស្គាល់បុណ្យនិងបាបកូនកូនតែកូនកូនជឿបុណ្យនិងបាបដែរឬទេ តាមពិតទៅនាងខ្ញុំណាមិនមានចំណេះដឹងអីទេបងប្អូនមិនមានអីទេគ្រាន់តែនាងខ្ញុំជឿលើបុណ្យនិងបាបបងប្អូននាងខ្ញុំឧទាហរណ៍រឿងមួយកាលនាងខ្ញុំបើកហាងនៅទីនេះចាមានក្មេងស្ទាវស្ទាវដូចគាត់ comment នាងខ្ញុំអញ្ចឹងណាបងប្អូនអើយរដូវបុណ្យទានគឺគាត់ជិះម៉ូតូចាលក្ខណៈលឿនលឿនបងប្អូនគាត់បានកិនឆ្មានាងខ្ញុំស្លាប់មួយមួយទៀតគាត់បាន កិនឆ្កែនាងខ្ញុំងាប់មួយបងប្អូននាងខ្ញុំមានអារម្មណ៍ក្នុងចិត្តថាហេតុអ្វីផ្ទះរបស់នាងខ្ញុំគឺជាកន្លែងលក់បុកល្ហុងហេតុអ្វីមកឆែម៉ូតូនៅទីនេះកិនអត់ខ្លាចបាបនឹងបុណ្យទេអីកិនសត្វធាតចាលក្ខណៈមើងងាយហ្មងបងប្អូនចាហើយនាងខ្ញុំគ្រាន់មានចិត្តរឿងខ្នក់ក្នុងចិត្តឯណាពីអ្នកប្តីប្រពន្ធរបស់នាងខ្ញុំបានយកសត្វហ្នឹងទៅកប់ហើយខ្នក់ចិត្តបន្តិចបងប្អូនដឹងឯងចារំរងមិនបានកន្លះឆ្នាំទេគាត់ដែលកិនឆ្មានាងខ្ញុំហ្នឹងណាត្រូវឡានបុកនៅម្ដុំផ្សារត្រពាំងអណ្ដាតទៀតបងប្អូនចាអញ្ចឹងហើយបុណ្យនឹងបាបមានពិតមែនណាកូនកូនត្រូវតែសាងល្អធ្វើល្អទី1ដើម្បីគ្រួសារយើង ទី2ដើម្បីប្រទេសជាតិយើងបើសិនជាយើងជឿត្រូវប្រទេសជាតិយើងនឹងដើរត្រូវតែបើសិនជាបុគ្គលក្នុងចំណោមចាប្រជាជនដែលនៅរួមប្រទេសជាតិយើង សាងបាបប្រទេសជាតិយើងមិនថ្កុំថ្កើងឡើយដោយសារតែជំនឿខុសនោះឯងជាទូទៅកូនកូនចំនួនក្រោយណានាងខ្ញុំឃើញនឹងភ្នែកតែម្ដងចាឥឡូវនេះចិត្តចូលឆ្នាំថ្មីហើយស្អែកនេះអញ្ចឹងហើយនាងខ្ញុំក៏និយាយបន្តិចបន្តួចទៅណាបងប្អូនក្មេងៗក៏ចូលចិត្តជុំគ្នាចាទៅវត្តហ៎ទៅវត្តណាចាហើយទៅវត្តហ្នឹងណាមិនប្រាថ្នាចាធ្វើបុណ្យទេគឺប្រាថ្នារកស្អីស្អាតប្រុសស្អាតនាងខ្ញុំឃើញតែម្ដងចាកូនកូនណានៅពេលរដូវបុណ្យទានឪពុកម្ដាយជាចម្បងព្រះរស់កុំភ្លេចណាធ្វើជាមួយព្រះរស់ជាមុនចាំយើងទៅរកវត្តធ្វើបុណ្យជាមួយព្រះរស់ជាមុនចាំយើងចាទៅវត្តតែបើសិនជាកូនកូនអត់មានលោកឪពុកម្ដាយធ្វើបុណ្យទេកូនកូនទៅវត្តបានកូនកូនមិនមានពេលទៅវត្តកូនកូនធ្វើបុណ្យចំពោះអ្នករក្សាសិលពិតប្រកបណាកូនកូនបានបុណ្យគុណមួយលានដងជាងកូនកូនធ្វើបុណ្យចាអ្នកអត់មានសិលចាជាពិសេសណាកុំយកស្រាទៅធ្វើបុណ្យឲ្យសោះអត់បានបុណ្យទេណាកូនកូនទទួលបាបចាតិចថារដូវចូលឆ្នាំទិញស្រាជូនយាយជូនតាអីអត់បានបុណ្យទេកូនកូនធ្វើបុណ្យឲ្យដឹងបុណ្យធ្វើទានឲ្យដឹងទាននឹងបានផលដល់ជីវិតកូនសូមអធិស្ឋានផងណាបងប្អូនដែលមានមតិខុសពីនាងខ្ញុំសុថាវិនមានត្រឹមតែប៉ុណ្្នឹងទេបើសិនជាខុសស្គងមេត្តាខន្តីដល់សុថាវិនផងមែនណាហេងហេងទាំងអស់គ្នានារដូវចូលឆ្នាំនេះ។